ច្បាប់សូមគោរពជម្រាបសួរចំពោះប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននឹងជាមេដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមយូធូបទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាអ្នកឧកញ៉ាសិរិទ្ធិបរិច្ចាគថវិកា 20,000 ដុល្លារជូនសម្ដេចតេជោហ៊ុនសែនទិញមន្ទីរពេទ្យនគរទេពអ្នកឧកញ៉ាសិរិទ្ធិនឹងលោកជំទាវបរិច្ចាគថវិកាចំនួន 20,000 ដុល្លារសហរដ្ឋអាមេរិកជូនសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាដើម្បីទិញមន្ទីរពេទ្យនគរទេពបាទការបរិច្ចាគនេះបានធ្វើឡើងភ្លាមៗបន្ទាប់ពីសម្ដេចតេជោហ៊ុនសែនប្រកាសទិញមន្ទីរពេទ្យនគរទេពមកធ្វើជាសម្បត្តិរដ្ឋនិងបំរើការព្យាបាលអ្នកជំងឺកូវីដ-19រាជរដ្ឋាភិបា
ទីតាំងបាទស្ថិតនៅសង្កាត់ព្រៃសខណ្ឌដង្កោរាជធានីភ្នំពេញបាទហើយបដូរឈ្មោះថាជាមន្ទីរពេទ្យលួងម៉ែវិញបាទបន្ទាប់ពីទិញរួចរាល់បាទម្ចាស់មន្ទីរពេទ្យនគរទេពនឹងយកថវិកាបាទដែលបានពីការលក់នេះទៅសាងសង់មន្ទីរពេទ្យថ្មីមួយទៀតបាទដែលមានឈ្មោះថានគរទេពបាទបានចឹង យើងឃើញថាមានសប្បុរសជនជាច្រើនបាទដែលបានជួយនៅថវិកាបាទយ៉ាងសន្ធឹកសន្ធាប់បាទដល់រាជរដ្ឋាភិបាលដល់សម្ដេចតេជោហ៊ុនសែនបាទដើម្បីទិញមន្ទីរពេទ្យបាទនគរទេពនេះបាទមកព្យាបាលជំងឺកូវីដ-19បាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមមេត្តាជួយចុចLike Share ចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា